ថ្ងៃនេះខ្ញុំនឹងលើកយកអំពីសមត្ថភាពយន្តហោះចម្បាំងមួយប្រភេទដែលបងប្អូនប្រកាសជាមិនសូវបានស្គាល់មិនសូវបានឃើញដោយសារតែមិនសូវជាមានព័ត៌មានណាមួយដែលលើកយកអំពីសមត្ថភាពរបស់វាមកនិយាយនោះទេទាំងតម្លៃទាំងសមត្ថភាពវាមិនចាញ់ជាមួយនឹងយន្តហោះ F16 ចំនួនទី4នោះទេអញ្ចឹងបងប្អូនចង់ដឹងថាតើវាមានសមត្ថភាពនិងតម្លៃយ៉ាងណាមកតាមដានទស្សនាជាមួយខ្ញុំបាទនៅក្នុងវីដេអូនេះទាំងអស់គ្នាF5EM Tiger II គឺជាយន្តហោះចម្បាំងប្រភេទស្រាលដែលត្រូវបានធ្វើទំនើបកម្មឡើងយ៉ាងស៊ីជម្រៅពីប្រភេទ F5E ដើមដោយកងទ័ពអាកាសប្រេស៊ីលក្រោមកិច្ចសហប្រតិបត្តិជាមួយក្រុមហ៊ុន Embraer និង Elbit System របស់អ៊ីស្រាអែលវាត្រូវបានគេចាត់ទុកថាវាជាយន្តហោះចម្បាំងជើងចាស់ប៉ុន្តែមានខួរក្បាលទំនើបនិងអាចតទល់ជាមួយយន្តហោះចំនួនទី4ផ្សេងទៀតបានយ៉ាងប្រសើរហើយខាងក្រោមនេះគឺជាចំណុចខ្លាំងនិងសមត្ថភាពរបស់ F5EM មួយការធ្វើទំនើបកម្មប្រព័ន្ធអេឡិចត្រូនិក Radar Grifo F វាត្រូវបានបំពាក់រ៉ាដាថ្មីដែលអាចចាប់គោលដៅបានឆ្ងាយនិងមានសមត្ថភាពបាញ់មីស៊ីលពីលើគោលដៅច្រើនក្នុងពេលតែមួយកាប៊ីន Digital បំពាក់អេក្រង់ LCD ពហុមុខងារចំនួន3និងប្រព័ន្ធ AUD ទំនើបដែលជួយឲ្យអ្នកបើកបរងាយស្រួលគ្រប់គ្រងសមរភូមិអ្នកបើកបរ Dash IV អ្នកបើកបរគ្រាន់តែងាកមើលគោលដៅកំជ្រួចនិងតម្រង់តាមចលនាភ្នែកភ្លាមៗពីអាវុធយុទ្ធសាស្ត្រ F5EM មិនមែនគ្រាន់តែបាញ់កាំភ្លើងយន្តទេតែវាបំពាក់ដោយអាវុធទំនើបដូចជាមីស៊ីល DB ជាមីស៊ីលបាញ់គោលដៅហួសពីភ្នែកមើលឃើញដែលអាចបាញ់ទម្លាក់សត្រូវពីចម្ងាយ50ទៅ60គីឡូម៉ែត្រមីស៊ីល Python ជាមីស៊ីលកម្ដៅសម្រាប់ច្បាំងគ្នាក្នុងចម្ងាយជិតដែលមានសមត្ថភាពរហ័សរហួនគ្រាប់បែកនាំផ្លូវ laser សម្រាប់វាយប្រហារគោលដៅនៅលើដីចំគោលដៅ 100% 3ប្រព័ន្ធការពារខ្លួននិងការចាក់សាំងលើអាកាសវាមានប្រព័ន្ធ RWR និង counter measure បាញ់កម្ដៅបញ្ឆោតមីស៊ីលសត្រូវបានយ៉ាងល្អ Refueling probe មានដងទង់សម្រាប់ចាក់សាំងលើអាកាសដែលធ្វើឲ្យវាអាចហោះហើរបានឆ្ងាយនិងយូរជាង F5 ធម្មតាដោយសារ F5EM គឺជាយន្តហោះចម្បាំងដែលត្រូវបានកែច្នៃឡើងវិញតម្លៃរបស់វាត្រូវបានបែកចេញជាពីរផ្នែកតម្លៃការធ្វើទំនើបកម្មប្រហែលជា5ទៅ6លានដុល្លារក្នុងមួយគ្រឿងសម្រាប់តែកញ្ចប់បច្ចេកវិទ្យារ៉ាដានិងប្រព័ន្ធបញ្ជាតម្លៃសរុបប៉ាន់ស្មានប្រសិនបើបូកសរុបទាំងតម្លៃតួខ្លួនយន្តហោះចាស់និងការធ្វើទំនើបកម្មក្នុងមួយគ្រឿងអាចមានចន្លោះពី10ទៅ15លានដុល្លារតម្លៃប្រតិបត្តិការវាមានតម្លៃទាបបំផុតប្រហែលជា3000ទៅ4000ដុល្លារក្នុង1ម៉ោងហោះហើរដែលធ្វើឲ្យវាស័ក្តិសមសម្រាប់ប្រទេសដែលចង់សន្សំសំចៃថវិកាជាតិ F5EM គឺជាយន្តហោះចាស់ប៉ុន្តែខួរក្បាលថ្មីវាស័ក្តិសមបំផុតសម្រាប់កម្ពុជាឬប្រទេសក្នុងតំបន់អាស៊ានក្នុងការប្រើប្រាស់សម្រាប់ការពារដែនអាកាសដោយចំណាយថវិកាទាបនិងមានប្រសិទ្ធភាពខ្ពស់ចំពោះយន្តហោះចម្បាំងមួយប្រភេទនេះតើបងប្អូនយល់យ៉ាងណាដែរប្រសិនជាបងប្អូនមានចំណាប់អារម្មណ៍យ៉ាងណាសូមកុំភ្លេច comment នៅខាងក្រោមវីដេអូ